ចាសសូមគោរពនឹងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីចាសជួបគ្នាទៀតហើយជាមួយនឹងព័ត៌មានថ្មីៗជាបន្តទៀតចាសដែលមានចំណងជើងថាធ្លាប់តែឃើញមានសម្ពងមើលមិនច្រឡំគេពេលនេះលោកវិជីវ័នសម្រាប់ចិត្តកាត់ចាញ់សង្ហាកប់មើលសឹងមិនស្គាល់ចាសមនុស្សជាដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុចសាប់ស្ក្រាបរូបគណ្ដឹងឡាញនឹងសារម្នាក់មួយដើម្បីទទួលបានព័ត៌មាន ថ្មីៗជារៀងរាល់ថ្ងៃផងដែរចាស់ជាការពិតណាស់ដែលឃើញហើយនរណាណាក៏ស្ទើរមិនគួរឲ្យជឿចាស់ដោយសារតែចាប់ពីប្រឡូកក្នុងការងារសិល្បៈមកតារាពហុជំនាញលោកវិជីវ័នចាស់មិនដែលលេចមុខក្នុងសក់ខ្លីដូចបរិសធម្មតាឡើយចាស់ហើយក៏ត្រូវគេឯងស្គាល់ស្ទើរគ្រប់គ្នាចាស់ក៏ដោយសារតែសក់សំពងរបស់លោក ចាស់ស្រាប់តែពេលនេះចាស់វិជីវ័នផ្លាស់តាមមកជាខ្លីបែបនេះចាស់ជាស្ដែងគ្រាន់តែឃើញសក់ចាស់កាត់សក់ខ្លីភ្លាមៗចាស់អ្នកគ្រប់គ្រងម្នាក់ម្នាក់ចាស់ចាប់អារម្មណ៍នឹងសម្រស់រូបលោកជាខ្លាំងចាស់ពលគឺសង្ហាមិនចាញ់ការនៅសក់សំពងចាស់គ្រាន់តែថាចាស់កាត់សក់ខ្លីបែបនេះចាស់រូបលោកហាក់ប្រែទៅជាមនុស្សថ្មីចាស់មើលសឹងមិនស្គាល់តែម្ដង ចាក់គបញ្ជាក់ថាដោយសារតែការរីករាលដាលនៃជំងឺកូវីដចារូបលោកចាមានការស្មុគស្មាញទើបធ្វើឲ្យរូបលោកចាយល់ថាចាការកាត់សក់ចាប្ដូរស្តាយបែបនេះគឺបង្កើតចាហុងស៊ុយខ្លួនឯងចាតែយ៉ាងណាក្តីចារូបលោកបន្តថាប្រសិនបើការទុកសក់ខ្លីដូចនេះចាធ្វើឲ្យខ្លួនមានប្រជាប្រិយភាពជាងសក់សំពងចាលោកនឹង ចាសសក់ខ្លីបែបនេះរហូតចានឹងទុកសក់ខ្លីបែបនេះរហូតចាប់ទុយទៅវិញប្រសិនបើម្ចាស់ផលិតកម្មត្រូវការសក់សំពងចារូបលោកនឹងទុកសន្សំសក់ចាឲ្យសំពងដូចមុនដដែលចាចាតំបន់ខ្លឹមសារព័ត៌មានខ្លីនៃនាងខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមហ្នឹងចាសសូមអរគុណសូមជម្រាបលា